ប <mí> ํานាជព្រះកេសអសុរាមួយត្រូវបានប្រទះឃើញនៅបែកខាងកើតคลองទ្វាទុនលេអំក្រោយកប់ក្នុងដីអស់រាប់សិបឆ្នាំនៅថ្ងៃទី20ខែតុលាឆ្នាំ2022នេះអាជ្ញាធរជាតិអប្សរាបានធ្វើការបង្ខំលឺបํานាជ Facebook Page ផ្លូវការរបស់ខ្លួនបង្ហាញពីការរកឃើញបํานាជព្រះកេសអសុរាមួយនៅបែកខាងកើត ខ្លងទ្វាទន្លេអមកាលពីរសៀលថ្ងៃទី19ខែតុលាឆ្នាំ2022កន្លងទៅប្រកាសអសរាមួយនេះគឺត្រូវបានប្រទះឃើញក្រោយពីអាជ្ញាធរជាតិអត្រាបានចោទរៀបចំស្ណាប់ធ្នាប់ទីតាំងអតីតតូបលក់ដូររបស់អាជីវករនៅមុខខ្លងទ្វាចូលក្រង់អង្គដ្ឋមនៅបែកខាងកើតនៃទន្លេអមឲ្យលល្អប្រសើរឡើងវិញដោយដំឡើងឡាយក្រំការងារបានជិជកាយដីចម្រុះប្រមាណជា3ទៅ4តឹក high ក៏ប្រ tect ឃើញបំណៃថ្មបរានចំនួន3ផ្ទាំងបន្ទាប់មកក៏បានយកទៅលៀងសម្អាតហើយគុំគ្នាហើយក៏កាត់បានទៅជាប្រកេះអសុរាតែមួយដែលមានកម្ពស់60សង់ទីម៉ែត្រនិងទត់ទៅ65សង់ទីម៉ែត្រនិងកម្រាស់59សង់ទីម៉ែត្រដែលធ្វើពីថ្មពួកស្ថិតក្នុងរចនាប័ទ្មប៉ាយ៉ុននៃព្រះរាជា នេះប្រៀបបានច َيْ ប្រមាណទី7ដោយទៅនឹងអសុរាទិញព្រត់នៅតាមខ្លងទ្វាទាំង4ផ្សេងទៀតនៃក្រុងអង្គរធំផងដែរតាមការអះអាងរបស់អ្នកភូមិកន្លែងដែលគេប្រទេសឃើញប្រកាសនេះពីមុនធ្លាប់ជាការរឋានជួសជុលខ្លងទ្វាទុនលេអំកាលពីសម័យបារាំងហើយបច្ចុប្បន្នតាមការពិនិត្យឃើញថានៅមានសេះសอลបំណែកដៃនឹងដងខ្លួននេះព្រមទាំងចម្លាក់ ទេវតានិងអសុរាទាញប្រត់ជាច្រើនបំណែកទៀតដែលនៅរីបាយពេញក្នុងបរិវេណនោះគូបញ្ជាក់ផងដែរថារាជកាសដែលបានរកឃើញនោះត្រូវបានក្រុមការងារអញ្ញាធោជាតិអបតារាសហការជាមួយនឹងនគរបាលកាភីបតិក្រភ័ណ្ឌនិងភ្នាក់ងារសំដាប់ធ្នាប់ព្រមទាំងភ្នាក់ងារទេសចរយោគតៅរដ្ឋាទុកនៅក្រសួងមន្ត្រីព្រះនរោត្តមសេនុអង្គរដើម្បីលៀងសម្បត្តិនិងជួសជុលតាមបច្ចេកទេស ឲ្យបានត្រឹមត្រូវចំណាយអត្តបតសារព័ត៌មានទី2នៅវិញកម្ពុជាប្រទេសមានសត្វក្រពើភ្នំច្រើនជាងគេបំផុតនៅលើពិភពលោកខេត្តមណ្ឌលគិរីនេះពេលបច្ចុប្បន្ននេះកម្ពុជានៅសេះសอลក្រពើភ្នំដែលជាសត្វដ៏កម្របំផុតនៅលើពិភពលោកចំនួនប្រមាណជា200ទៅ300ក្បាលហើយក្នុងចំណោមនេះស្ថិតនៅក្នុងតំបន់ជួភ្នំក្រវ៉ាញ់ទឹកដីខេត្តកោះកុង នៅមួយចំណ ून ទៀតស្ថិតនៅតាមតំបន់ទន្លេស្រែពោកក្នុងទឹកដីខេត្តមណ្ឌលគិរីនេះបង្ហាញតាមការលើកឡើងរបស់មន្ត្រីនៃអង្គការមូលតិសាកលសម្រាប់ធម្មជាតិដែលហៅកាត់ថា WWF អ្នកស្រាវជ្រាវជីវៈចម្រុះនៃអង្គការ WWF បានណែនាំថានៅដងតន្លេស្រែពោកក្នុងភូមិព្រិចខេត្តមណ្ឌលគិរីគឺត្រូវបានណែនាំថាប្រទេសឃើញវត្តមាន សត្វក្រពើភ្នំសត្វក្រពើភ្នំជាប្រភេទសត្វដែលអៀនចរានហេតុនេះគេកម្រឃើញវាដោយផ្ទាល់ភ្នែកណាស់ដោយហេតុនេះដើម្បីដឹងថាវាពិតជាមានវត្តមាននៅក្នុងប្រទេសកម្ពុជាយើងមែននោះគេចាំបាច់ត្រូវតាមដានពីដានជើងរੂងរបស់វាឬក៏លាមករបស់សត្វក្រពើប្រភេទនេះជាចាំបាច់យ៉ាងណាក្តីសម្រាប់ស្លាកស្នាមនិងអត្តសញ្ញាណដែលគេដឹងថាសត្វក្រពើប្រភេទនេះពិតជាមានវត្តមាន ពុតឬក៏អត់នោះមានភាពងាយស្រួលដោយសារតែស្លាកស្នាមរបស់វាមានភាពច្បាស់លាស់និងងាយស្រួលចំណាំផងដែរបើតាមកញ្ញាមេលូគ្រូអិនប្រធានផ្នែកតាមដាននិងអ្នកស្រាវជ្រាវជីវៈចម្រុះនៃអង្គការ WWF បានថ្លែងដែរថានៅឆ្នាំ2019កន្លងតទៅគេបានធ្វើការសិក្សាស្រាវជ្រាវស្ដីពីសត្វក្រពើភ្នំម្ដងហើយចំឡែកក្នុងឆ្នាំ2022នេះគេមិនដឹងថា ចំនួនសត្វក្រពើភ្នំនេះមានចំនួនប្រមាណឲ្យជាក់លាក់បិទប្រកាសនោះបើតាមការសិក្សាស្រាវជ្រាវគឺប្រហែលជា200អាចទៅដល់300ក្បាលតែប៉ុណ្ណោះនេះគឺនឹងធ្វើការសិក្សាស្រាវជ្រាវឲ្យបានទូលំទូលាយជាងឆ្នាំកន្លងមកចំពោះការសិក្សាស្រាវជ្រាវនេះផងដែរគឺប្រយោជន៍ដើម្បីអភិវឌ្ឍក៏ដូចជាស្ដារនៅ ពូថាត់ក្របើប្រភេទនេះឲ្យកាន់តែមានច្រើននៅក្នុងប្រទេសកម្ពុជាយើងចំពោះការសិក្សាឆ្នាំ2022នេះផងដែរដើម្បីឲ្យបានកាន់តែច្បាស់ថាសត្វក្របើប្រភេទនេះមានប្រមាណក្បាលហើយមានវត្តមាននៅទីណាខ្លះនៅក្នុងប្រទេសកម្ពុជាយើងជាមួយគ្នាក្នុងឆ្នាំនេះផងដែរអង្គការ WWF នឹងសិក្សាទៅលើកត្តាគំរាមកំហែងរបស់វាផងដែរតេតិនក្នុងរឿងនេះផងដែរកញ្ញាមេឡូស បានកົບបញ្ជាផងដែរថានៅតំបន់ទន្លេត្រែពោកក្នុងទឹកដីខេត្តមណ្ឌលគិរីគឺជាទីកន្លែងល្អនៃជំរោគរបស់សត្វក្រពើប្រភេទនេះដោយសារតែពុំតាន់មានមនុស្សចូលតរំខានដល់ទីតាំងនោះនៅឡើយនោះទេកញ្ញាបានបន្តឲ្យដឹងថាចំពោះការប្រជុំនឹងសត្វក្រពើភ្នំមានដូចជាការប្រម៉ាញ់យកស្បែកការនីសាទខុសច្បាប់ការនីសាទដោយខ្សែភ្លើងឆក់និងការរោគពងក្រពើភ្នំសំណៈ ក្នុងកន្លែងបន្តពូជហើយកត្តាដ៏ចំបងគឺការគម្រាមកំហែងពីសํานាក់ប្រជាពលរដ្ឋនៅក្នុងត្រកជាដើមក្រៅពីការបាត់បង់ទីជ្រោកការដែលសត្វក្រពើប្រភេទនេះបង្កាត់ពូជជាមួយនឹងសត្វក្រពើដទៃទៀតដែលធ្វើឲ្យពូជរបស់វាលែងសុទ្ធដោយកาลពីមុនជួបវិញបញ្ហាការស្ដារសត្វក្រពើភ្នំឡងវិញនេះកញ្ញាមេឡូ បានបញ្ជាក់ថាបើសិនករណីសัตว์ប្រពើនេះស្ថិតនៅក្នុងកម្រិតណាមួយប្រជុំដំណឹងការគម្រាមកំហែងខ្លាំងនឹងពិសេសការឈានដល់ការបាត់បង់ពូជនោះគេនឹងធ្វើការបង្កាត់ពូជវារួមជាមួយនឹងសัตว์ប្រពើដទៃរួចហើយយកកូនប្រពើភ្នំនោះទៅបលែងនៅក្នុងតំបន់សវត្ថិភាពដែលវានោះទៅតេតិនទៅនឹងការស្ដារឡើងវិញនៃប្រភេទសត្វនេះ ផងដែរគេនឹងធ្វើការជួយជែកជាមួយនឹងဌនាគគ្រប់គ្រងអាជ្ញាធរមូលដ្ឋានក៏ដូចជាមន្ត្រីពាក់ព័ន្ធដើម្បីរក្សាភាពច្បាស់លាស់មួយសម្រាប់នៅតំបន់ដងតុនលេស្រែពោគឺជាកន្លែងល្អមួយក្នុងការស្ដារសត្វក្រពើប្រភេទនេះដោយសារតែវាជាទីតាំងតំបន់ស្នូលដែលជាកន្លែងអភិរក្សដ៏សំខាន់ឲ្យស្ថិតនៅឆ្ងាយពីសហគមន៍ដែលប្រជាពលរដ្ឋរស់នៅ ឯកឧត្តម नेते ពាក់ត្រារដ្ឋលេខាធិការក្រសួងបរិស្ថានបានថ្លែងថាសត្វក្រពើដ៏កម្រដែលប្រជុំនឹងការបាត់បង់ពូជពិសេសសត្វក្រពើភ្នំនិងសត្វស្លាបប្រភេទសត្វរយ៉ងយ៉ាសត្វថ្មនោះរាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាក្រសួងបរិស្ថានបានរួមសហការជាមួយនឹងដៃគូមានវិធីសាស្ត្រមួយដែលគេកំពុងតែធ្វើដើម្បីអភិរក្សនៅក្នុងនោះវិធីសាស្ត្រនៃការបង្កាត់ពូជដើម្បីបង្កើនបរិមាណសត្វ គំររនេះនឹងលេងចូលក្នុងប្រៃធម្មជាតិដើម្បីរក្សានៅនិរន្តរភាពនៃវັດមានសត្វដល់គំររដែលចិត្តផុតពុយទាំងអស់នៅក្នុងប្រទេសកម្ពុជាយើងអេដមបានថ្លែងថាចំពោះវិទ្យានការបងកាត់ពូចនេះគឺគេបានចាប់បានធ្វើមានដូចជាកន្ធាយក្បាលកង្កែប under លួងជាដាំគ្រូសុំប្រតិឋានមើលឃើញពីភាពចាំបាច់ក្នុងកិច្ចការពីសត្វប្រភេទ មួយចំនួនដែលចិត្តផតពូចឬក៏ជាការគម្រាមកំហែងបំផុតនៅលើពិភពលោកក្នុងនោះដូចជាសัตว์ក្របើភ្នំដែលអံបោសัตว์ក្របើប្រភេទនេះមានច្រើននៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងក្រៅពីនេះដូចជាសัตว์តំសោងរមាំងនៅក្នុងប្រទេសកម្ពុជាក៏មានចំនួនច្រើនជាងគេផងដែរហេតុនេះដើម្បីកិច្ចការពារសត្វទាំងអស់នេះឲ្យនៅក្នុងគងវងតទៅមុខទៀតនោះ រដ្ឋសង្ឃចំបាច់ត្រូវសហការជាមួយនឹងដៃគូអ្នកជំនាញដើម្បីរៀបចំនៅវិធីសាស្ត្រផ្សេងផ្សេងក្នុងការរក្សានិរន្តរភាពនៃសត្វប្រភេទនេះឲ្យកົງវងនៅក្នុងប្រទេសកម្ពុជាយើងបានយល់អង្វែងគូបញ្ជាក់ផងដែរថាការប្រជុំមុខបាត់បងពូជសត្វក្រពើភ្នំមានច្រើនកត្តានៅក្នុងនេះដូចជាក្នុងអំឡុងក្នុងឆ្នាំ2003ដល់ឆ្នាំ2005ប្រជាពលរដ្ឋ បាននាំគ្នាមកប្រមូលពងរបស់វានៅតំបន់តំនប់ទន្លេស្រែពោកក៏ប៉ុន្តែបន្តពីតំបន់ទន្លេស្រែពោកនេះត្រូវបានគេដាក់បញ្ចូលជាតំបន់អភិរក្សធនធានធម្មជាតិសណូលមកសកម្មភាពនេះបានលុបបំបាត់ទៅវិញលោកបានថ្លែងដែរថាការពីមុនសត្វក្របើភ្នំនេះមិនត្រូវបានគេចាប់អរំនោះទេក៏ប៉ុន្តែទៅតែក្នុងឆ្នាំ2019គេបានស្គាល់ពីសត្វប្រភេទនេះជាលក្ខណៈឲ្យបានធ្វើការសិក្សាស្រាវជ្រាវ នឹងបានអភិរក្សសัตว์ប្រភេទនេះឡើងវិញតេតងជាមួយនឹងអត្តបតសារព័ត៌មានទាំងពីរខាងលើនេះជាដតទីបញ្ចប់ហើយគណៈពេលនេះខ្ញុំបាទសូមជម្រាបលានិងវិលជួបប្រិយមិត្តបងប្អូនឱកាសក្រោយជាបន្តទៅទៀត